Oh, the primary school, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀនក្រែនវីយូសាលារៀនក្រែនវីយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនក្រែនវីយូមានបញ្ចុះតម្លៃ 10% ទៅដល់ 30% មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះចូលរៀននៅសាលារៀនក្រែនវីយូគឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ 20 ម៉ែត្រឬក៏អាចតំណងតាមរយៈលេខទូរស័ព្ទ07438439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ07834384939សូមអរគុណ